ជូកាសាមីបន្តមានឥទ្ធិពលលើកម្ពុជាធ្វើឲ្យមានភ្លៀងធ្លាក់លេីឡំគោរន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាផ្ជុះឈ្មោះកាសាមីនៅបន្តគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងមានឥទ្ធិពលលើសមុទ្រភាគកណ្ដាលនិងខាងកើតឈូងសមុទ្រថៃនិងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងមកលើព្រះរាជាណាចក្រកម្ពុជាក្រសួងបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2024នៅតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា31អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសបស្ចិមមានល្បឿនមធ្យម 4.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 30% ចំណែកនៅតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា31អង្សាសេខ្យល់បក់មកពីទិសនិរដីនិងទិសបស្ចិមមានល្បឿនមធ្យម 6.50 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% រីឯតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា30អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 5.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងខេត្តព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 25% ចំណែករលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រនិងកម្ពស់អតិបរមា 2.25 ម៉ែត្រក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ